រថយន្ត Prius 012មួយគ្រឿងនេះគឺគាត់មានបញ្ហាទៅលើដុំ ABS ពេលដែលគាត់ធ្វើដំណើរគឺជាន់ប្រាំងអត់ស៊ីអតិថិជនគាត់សម្រេចចិត្តយកមកយានដ្ឋានសុភទីដើម្បីធ្វើការផ្លាស់ប្ដូរដុំ ABS សម្រាប់បងបងដែលមានចំណាប់អារម្មណ៍ឬក៏មានបញ្ហាទៅលើដុំ ABS ចង់ធ្វើការផ្លាស់ប្ដូរអាចជើញមកយានដ្ឋានសុភទីបានដែលយើងមានទីតាំងស្ថិតនៅផ្លូវ 72P សង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញដុំ ABS នៅយានដ្ឋានសុភទីគឺយើងមានសនំស៊ីនអាមេរិកនិងជប៉ុន មាន04ដល់015សម្រាប់បងបងដែលធ្វើការផ្លាស់ប្ដូរដុំ ABS នៅយានដ្ឋានសុភទីក៏មានការថែមជូនទៅលើប្រេងប្រាំងផងដែររាល់ការផ្លាស់ប្ដូរដុំ ABS នៅយានដ្ឋានសុភទីគឺយើងមានការធានាជូនទៅលើការប្រើប្រាស់ចន្លោះពី3ខែដល់1ឆ្នាំក្នុងកំឡុងពេលប្រើប្រាស់ប្រសិនបើមានបញ្ហាទៅលើដុំ ABS គឺខាងយានដ្ឋានសុភទីនឹងមានការផ្លាស់ប្ដូរជូនថ្មីដោយមិនមានគិតថ្លៃសេវាអ្វីឡើយសម្រាប់បងបងដែលមានបញ្ហាទៅលើយានយន្តចង់ធ្វើការផ្លាស់ប្ដូរនិងផ្លាស់ប្ដូរគ្រឿងបន្លាស់ផ្សេងផ្សេងៗអញ្ជើញមកយានដ្ឋានសុភទីបានឬក៏បងបងអាចទំនាក់ទំនងសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទ081 916 535 077 916 535សូមអរគុណ។